នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីរបៀប design រូបមនុស្សជីកង់ក្នុងទឹកក្នុងកម្មវិធី Adobe Photoshop បើត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំបាទមេងហ៊ានហើយក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការ design រូបមនុស្សជីកង់នៅក្នុងផ្លូវដែលមានទឹកលិចដូចក្នុងរូបដែលខ្ញុំបានបង្ហាញអញ្ចឹងចង់បង្ហាញអ្នកទាំងអស់គ្នាថាតើការ design លក្ខណៈបែបហ្នឹងតើគេធ្វើយ៉ាងម៉េចដើម្បីកុំឲ្យខាតពេលវេលាយូរតោះឥឡូវយើងចូលទៅមើលទៅការ design របស់ខ្ញុំតែម្ដងឥឡូវខ្ញុំធ្វើការបង្កើតផ្ទាំងកិច្ចការថ្មីមួយបាទនេះជាផ្ទាំងកិច្ចការដែលខ្ញុំបានបង្កើតហើយបន្តមកទៀតខ្ញុំចូលទៅ file ដើម្បីបើកយករូបភាពដែលខ្ញុំត្រូវការយកមកកាត់ទី1ខ្ញុំត្រូវការយករូបមួយហ្នឹងបាទខ្ញុំ open វាមកបន្តមកទៀតខ្ញុំប្រើ tool មួយដែលមានឈ្មោះថា Polygon Laser Tool ដើម្បីធ្វើការកាត់យករូបផ្លូវនេះបាទខ្ញុំធ្វើការកាត់វាមកអូខេយើងធ្វើការ select យកវាមកល្មមមកស្អាតមកបាទឥឡូវខ្ញុំយកប៉ុណ្ណឹងអូខេបន្តមកទៀតខ្ញុំប្រើ Move Tool បាទខ្ញុំប្រើ Move Tool ដែល shortcut គឺអក្សរ V ហើយខ្ញុំធ្វើការកាត់វាយកមកដាក់នៅលើ background ដែលយើងបានបង្កើតហ្នឹងហើយខ្ញុំ minimize វាទម្លាក់មកអូខេបន្តមកទៀតយើងធ្វើការ Control T ដើម្បី transform វាហើយខ្ញុំចុច Shift Alt មកយើងចាប់រួមវាទូចមកហើយយើងដាក់ទីតាំងដែលយើងចង់ដាក់អូខេប៉ុណ្ណឹងខ្ញុំធ្វើការទាញវាអញ្ចឹងមកឧទាហរណ៍ខ្ញុំខិតវាទៅលើបន្តិចវិញអូខេប៉ុណ្ណឹងហើយបន្តមកទៀតយើងធ្វើការ Enter ដើម្បីដោះ select វាហើយមួយទៀតយើងចូលទៅ Open យើងយករូបទឹកសមុទ្រហ្នឹងហើយយើងកាត់យកតែពពុះទឹកកន្លែងទឹកអឡូកវាបាទហើយយើងយក tool មួយដែលមានឈ្មោះថា rectangle marquee tool យើងយកដើម្បីកាត់យកកន្លែងពពុះទឹកអឡូកហ្នឹងកាត់យកកន្លែងហ្នឹងមកអូខេបន្តមកទៀតយើងធ្វើដូចមិញចឹងប្រើ move tool ហើយយើងចាប់ទាញទម្លាក់ចុះក្រោមមកហើយយើងធ្វើការកាត់យកកន្លែងដែលយើង select ហ្នឹងយកមកដាក់ក្នុងផ្ទាំងកិច្ចការរបស់យើងហើយខ្ញុំធ្វើការ control T ហើយដើម្បីប្រួមវាបាទ select វាហើយយើងប្រួមវាមកអូខេឥឡូវខ្ញុំដាក់ប៉ុណ្ណេះហើយខ្ញុំធ្វើការសេរីវាដាក់មកស្អាតមកដាក់ប៉ុណ្ណឹងមកហើយខ្ញុំធ្វើការ enter ដើម្បីដោះ select បន្តមកទៀតខ្ញុំធ្វើការបង្កើតនៅ layer ថ្មីមួយបាទនេះយើងចូលមកកន្លែង create a new layer ហ្នឹងមកយើងចុចលើវាមកវានឹងធ្វើការ create នៅ layer ថ្មីឲ្យយើងបន្តមកទៀតយើងប្រើ tool មួយដែលមានឈ្មោះថា rectangle marquee tool ដែរហើយយើងធ្វើការចាក់ពណ៌លើវាយើងធ្វើការ select ចឹងមកបន្តមកទៀតយើងប្រើ tool មួយដែលមានឈ្មោះថា pen bucket tool ដើម្បីធ្វើការចាក់ពណ៌ប៉ុន្តែយើងត្រូវទៅរើសពណ៌នៅកន្លែងនេះចូលមកកន្លែងនេះមកដើម្បីរើសពណ៌ឥឡូវខ្ញុំយកពណ៌ហ្នឹងខ្ញុំអូខេហើយខ្ញុំធ្វើការចាក់ទៅលើវាបាទយើងចាក់ពណ៌អញ្ចឹងហើយយើងប្រើ move tool ដដែលហើយយើងបន្ថយ opacity របស់វាតិចមកកន្លែង opacity របស់វាយើងបន្ថយវាមកល្មមមកឥឡូវខ្ញុំបន្ថយវាប៉ុណ្ណេះអូខេខ្ញុំយក50ចុះបន្ថយវានៅសល់50ខ្ញុំ control D ដើម្បីដោះ select បន្តមកទៀតខ្ញុំទៅបើកយករូបភាពទៀតរូបភាពមនុស្សជីកង់បាទខ្ញុំ open ហើយខ្ញុំយករូបមនុស្សជីកង់នេះហើយខ្ញុំ open ទៀតមកបន្តមកទៀតខ្ញុំចាប់ទាញវាទម្លាក់ចុះក្រោមមកហើយទៅការចាប់យើងប្រើ tool មួយដែលមានឈ្មោះថា move tool ហ្នឹងយើងចាប់រូបភាពមនុស្សជីកង់ចូលទៅក្នុងផ្ទាំងកិច្ចការរបស់យើងហើយខ្ញុំ minimize វាទៀតបាទបន្ទាប់មកយើងដាក់រូបហ្នឹងកន្លែងណាដែលយើងចង់ដាក់ហើយយើង control T ដើម្បី transform វាចុច Shift Alt ដើម្បីធ្វើការចាប់រួមវាយើងបរិចវាតិចវិញមកនិយាយទៅយើងដាក់ប៉ុណ្ណាយើងគិតថាស្អាតល្មមបាទឥឡូវខ្ញុំគិតថាប៉ុណ្ណឹងខ្ញុំគិតថាវាស្អាតហើយអូខេប៉ុណ្ណេះ enter ខ្ញុំទម្លាក់ពពុះទឹកនឹងចុះមកក្រោមតិចទៀតបាទអូខេពពុះទឹកខ្ញុំដាក់ប៉ុណ្ណឹងហើយបន្តមកទៀតខ្ញុំធ្វើការកាត់យករូបភាពស្មៅដាក់ពីក្រោមទឹកបាទឥឡូវខ្ញុំចូលទៅ open ហើយខ្ញុំយកនេះស្មៅនេះខ្ញុំ open វាទៀតមកបន្តមកទៀតខ្ញុំប្រើ tool មួយដែលមានឈ្មោះថា rectangle marquee tool ដដែលខ្ញុំកាត់យករូបស្មៅយកមកដាក់ខ្ញុំធ្វើការ select វាមកហើយធ្វើការចាប់ទាញ layer មួយនឹងទម្លាក់មកហើយខ្ញុំប្រើ move tool ដើម្បីកាត់រូបនឹងចូលមកក្នុងផ្ទាំងកិច្ចការរបស់យើងខ្ញុំ minimize វាចោលខ្ញុំធ្វើការប្រូមវាឲ្យទូចខ្ញុំ control T Shift Alt ដើម្បីនេះហើយយើងដាក់ម៉ៅយើងចាប់ទាញវាមកអូខេឥឡូវខ្ញុំធ្វើការទាញវាអញ្ចឹងហើយខ្ញុំដាក់ទីតាំងដែលខ្ញុំចង់ដាក់ឥឡូវខ្ញុំដាក់ប៉ុណ្ណឹងខ្ញុំចាប់សេរីវាស្មើមកហើយខ្ញុំប្រូមទម្លាក់វាតិចមកប៉ុណ្ណេះអូខេហើយខ្ញុំចាប់ទាញ layer ស្មៅហ្នឹងមានថា layer មួយហ្នឹងខ្ញុំចាប់ទាញវាទម្លាក់មកក្រោមបាទមកក្រោមផុតហ្នឹងមកអូខេបន្ទាប់ពីអញ្ចឹងមកវានៅក្រោមខាងក្រោមទឹកហើយអូខេហើយបន្តមកទៀតយើងធ្វើការ add mask ទៅលើពុះទឹករបស់យើងឬក៏ទៅលើ layer ដែលយើងបានចាក់ហ្នឹងឥឡូវខ្ញុំ add mask ទៅលើវាខ្ញុំចុច select លើ layer ទឹករលកហ្នឹងមកហើយខ្ញុំយកកន្លែងនេះ add layer mask មកបន្តមកទៀតយើងត្រូវដូរវាដាក់ទៅជាពណ៌ខ្មៅដើម្បីផាត់វាយើងដូរអញ្ចឹងហើយត្រូវយក tool មួយដែលមានឈ្មោះថា brush tool បាទយើងចុចលើវាហើយបន្តមកទៀតយើងធ្វើការនេះយក style មួយហ្នឹងដើម្បីយកមកប្រើបាទហើយបន្តមកទៀតយើងត្រូវប្រូម brush របស់យើងយ៉ាងទួយល្មមបន្តមកទៀតកន្លែង opacity របស់វាយើងដាក់ទំហំ25អីចឹងទៅឥឡូវឧទាហរណ៍ថាខ្ញុំសាកសិនបាទខ្ញុំធ្វើការផាត់លើវាដើម្បីឲ្យវាមើលទៅវាស៊ីគ្នាណាកុំឲ្យវាដាច់ពេកកាលណាយើងផាត់ដាច់ពេកគឺអត់ស្អាតទេអញ្ចឹងខ្ញុំធ្វើការផាត់វាឲ្យវាស៊ីគ្នាជាមួយស្មៅជាមួយកុំឲ្យមើលទៅវាឃើញវាដូចដំណអញ្ចឹងណា
ឥឡូវខ្ញុំផាត់វាអញ្ចឹងមកឃើញថាវាយ៉ាងស្អាតហើយបន្តមកទៀតខ្ញុំចូលទៅ add mask ទៅលើ layer ដែលយើងបានចាក់ពណ៌បាញ់មិញហ្នឹងចាក់ layer ពណ៌ទឹកហ្នឹងបាទហើយខ្ញុំចូលទៅ add mask ដូចគ្នាខ្ញុំធ្វើការប្រើប្រាស់ tool ដដែលហ្នឹងហើយខ្ញុំធ្វើការចាប់ផាត់លើវានេះឃើញទេអ្នកនរគ្នាអាចឃើញឥឡូវខ្ញុំទៅឡើង opacity តិចដោយសារវាទួចពេកអញ្ចឹងវាយូរហ្នឹងនេះឥឡូវខ្ញុំដាក់50ហើយខ្ញុំជិះធ្វើការផាត់ទៅលើវាទៀតហើយកន្លែងណាដែលវាយ៉ាងច្បាស់ពេកយើងអាចផាត់វាលុបវិញយើងអាចចុចបដូរកន្លែងហ្នឹងឲ្យទៅជាពណ៌សមកយើងអាចលុបវាវិញបានបាទអញ្ចឹងមកអូខេឥឡូវខ្ញុំ select លើ layer ស្មៅហ្នឹងខ្ញុំ control alt T ដើម្បីតម្លើងវាបន្តិចខ្ញុំតម្លើងវាប៉ុណ្ណេះខ្ញុំ enter អូខេអ្នកទាំងអស់គ្នាឃើញថាឥឡូវវាយ៉ាងស៊ីគ្នាដែរហើយឥឡូវខ្ញុំចូលទៅមក layer ពពុះទឹកបន្តិចទៀតហើយខ្ញុំធ្វើការដាក់ mask ពីលើវាបន្តិចទៀតដើម្បីវាយ៉ាងស្អាតកុំឲ្យមើលទៅឃើញដានបាទឥឡូវឃើញថាវាស្អាតហើយឥឡូវខ្ញុំធ្វើការចាប់ទាញ layer កងហ្នឹងទម្លាក់មកក្រោមមានតែដាក់ខាងក្រោមទឹកណាដាក់អញ្ចឹងឃើញទេឥឡូវវាធ្លាក់មកក្រោមហើយធ្លាក់ហើយវានៅខាងក្រោមទឹកហើយបន្តមកទៀតខ្ញុំចាប់ទាញ layer ពពុះទឹកដាក់ពីក្រោមរូបភាពហ្នឹងវិញប៉ុណ្នេះបាទអញ្ចឹងមានន័យថារូបរបស់យើងវានៅខាងក្រោមទឹកហើយឥឡូវខ្ញុំទៅឡើង opacity កន្លែងទឹកហ្នឹងបន្តិចវិញខ្ញុំទៅឡើងវាយ៉ាងខ្ពស់បន្តិចមកមើលទៅវាឃើញកង់របស់យើងវានៅក្នុងទឹកហើយបន្តមកទៀតឃើញអញ្ចឹងវាអត់ទាន់ស្អាតទេអញ្ចឹងខ្ញុំត្រូវ add layer ទៅលើរូបមនុស្សជីកង់នៅលើ layer គេជីកង់ហ្នឹងនេះ layer 4 ហ្នឹងបន្តមកទៀតខ្ញុំ add mask ដូចគ្នា add mask ហើយខ្ញុំធ្វើការបដូរវាទៅជាពណ៌ហ្នឹងដដែលហើយបន្តមកទៀតខ្ញុំទៅឡើង opacity របស់វាកន្លែង opacity ហ្នឹងគឺខ្ញុំទៅឡើង 100% បាទកម្លាំងរបស់វាហ្នឹងហើយខ្ញុំធ្វើការលុបកន្លែងនេះឲ្យមើលទៅវារបៀបថាដូចយើងកំពុងជីក្នុងទឹកណាហើយមើលទៅឃើញស្អាតបាទអញ្ចឹងមកហើយឥឡូវយើងអាចបដូរប្រាស់របស់យើងចុចសញ្ញាព្រួយកោឲ្យទៅជាពណ៌សដើម្បីធ្វើការលុបវាបន្តិចវិញឃើញទេអ្នកទាំងអស់គ្នាវាងាយដែរទេហើយគិតថាអ្នកទាំងអស់គ្នាអាចយកទៅអនុវត្តបានឥឡូវកន្លែងនេះយ៉ាងច្បាស់ពេកខ្ញុំចង់បន្ថែមវាបន្តិចវិញខ្ញុំប៉ុណ្ណឹងមកខ្ញុំបន្ថយ opacity ដោយសារវាខ្លាំងពេកឥឡូវខ្ញុំដាក់ប៉ុណ្នេះខ្ញុំធ្វើការឲ្យវាចេញព្រាលប៉ុណ្នេះអូខេហើយបន្តមកទៀតខ្ញុំធ្វើការយកមេឃមកដាក់មានតែយើងចាប់យកមេឃមកដាក់ណាឥឡូវខ្ញុំចូលទៅ open យករូបមេឃមកបាទ open យកឧទាហរណ៍ថាឥឡូវខ្ញុំកាត់យកមេឃមួយនេះចុះខ្ញុំ open មកអូខេបន្ទាប់ពី open មកវានឹងចេញអញ្ចឹងខ្ញុំចូលទៅ move tool ដើម្បីចាប់រូបភាពនឹងចូលបន្ទាប់មកទៀតខ្ញុំប្រើ control alt T ហើយបន្ទាប់មកទៀតខ្ញុំធ្វើការប្រូមវា shift alt ឲ្យជាប់យើងធ្វើការប្រូមរូបផ្ទៃមេឃរបស់យើងឲ្យវាស្អាតមកបាទប្រូមវាអញ្ចឹងមកប្រូមទៀតដោយសារវាធំអូខេបន្ទាប់ពីប្រូមអញ្ចឹងហើយយើងចាប់ទាញវាឲ្យស្អាតមកឥឡូវយើងដាក់ប៉ុណ្ណេះអូខេដាក់ប៉ុណ្ណឹងហើយយើងចាប់ទាញ layer រូបមេឃនឹងឲ្យវាចុះមកក្រោមបំផុតណាចុះមកដល់នេះមកអូខេឃើញថាទាញអញ្ចឹងហើយយើងឃើញមានមេឃមានអីហើយបន្តមកទៀតយើងចូលទៅកន្លែង layer ពពុះទឹករបស់យើងនេះ layer ទឹកហ្នឹងយើងដាក់ mask ពីលើខាងលឿននេះឲ្យវាស៊ីជាមួយមេឃបាទឥឡូវខ្ញុំចូលទៅដាក់ mask កន្លែងហ្នឹងទៀតខ្ញុំចុចសញ្ញាព្រួយកោងដូរវាទៅពណ៌ខ្មៅហើយខ្ញុំប្រើ brush tool ដើម្បីផាត់វានេះឃើញទេយើងអញ្ចឹងមកដើម្បីឲ្យវាស្អាតមើលទៅវាស៊ីគ្នាបើយើងអត់ធ្វើអញ្ចឹងទេមើលទៅវាដូចដាច់ពីគ្នាអត់ស្អាតទេបាទឥឡូវខ្ញុំប៉ុណ្ណឹងបន្តមកទៀតយើងអាចយករូបដូចជាវត្ថុអីផ្សេងយកមកដាក់ឥឡូវខ្ញុំចូលទៅ open ខ្ញុំយកនេះរូបមួយនេះយកមកដាក់កាត់អញ្ចឹងមកហើយយើងប្រើ tool មួយដែលមានឈ្មោះថា polygon laser tool ហើយយើងធ្វើការ select យករូបភាពហ្នឹងកាត់វាមកយើងកាត់អញ្ចឹងមកយើងទម្លាក់វាចុះក្រោមហើយខ្ញុំប្រើ move tool ដើម្បីចាប់ទាញវាចូលអូខេឥឡូវខ្ញុំ minimize វាចោលខ្ញុំ control alt T ហើយខ្ញុំចុច shift alt ដើម្បីធ្វើការប្រូមវាអូខេឥឡូវខ្ញុំប្រូមវាប៉ុណ្ណឹងខ្ញុំធ្វើការចាប់ទាញវាមកខ្ញុំដាក់កន្លែងនេះបន្ទាប់ពីទាញអញ្ចឹងហើយខ្ញុំទាញ layer ហ្នឹងឲ្យវានៅមកខាងក្រោម layer ទឹកនេះបាទខ្ញុំ control alt T យើងទាញវាអញ្ចឹងមកឃើញវានៅខាងក្រោមទឹកអញ្ចឹងខ្ញុំទាញវាទម្លាក់តិចទៀតប៉ុណ្ណេះបន្ទាប់មកទៀតយើងអាចធ្វើបាន add layer mask ទៅលើវាបាទខ្ញុំដាក់ mask ពីលើហើយបន្ទាប់មកទៀតខ្ញុំយកផាត់ពីលើវាខ្ញុំប្រើ brush tool ផាត់ពីលើហ្នឹងដើម្បីវាស្អាតមើលទៅអូខេនេះណាដើម្បីមើលទៅវានៅក្នុងទឹកណាបើយើងអត់ធ្វើអញ្ចឹងទេវាអត់ស្អាតទេបាទហើយកន្លែងណាដែលវាច្បាស់ពេកយើងអាចប្រើប្រាស់របស់យើងទៅជាពណ៌សដើម្បីគូសវាពីលើវិញដើម្បីវាមើលទៅយ៉ាងស៊ីគ្នាអូខេឥឡូវឃើញថាប៉ុណ្ណឹងហើយបន្តមកទៀតខ្ញុំធ្វើការចាប់ទាញវាឡើងបន្តិចវិញដោយសារមើលទៅវាយ៉ាងលឹបពេកបាទប៉ុណ្ណេះអូខេឥឡូវខ្ញុំចូលទៅលើ layer ផ្ទៃមេឃវិញខ្ញុំ control alt T ដើម្បីចាប់វាឡើងបន្តិចវិញដោយសារយើងមើលទៅវាអត់សូវស្អាតមើលទៅវាលុបស្មៅបាទឥឡូវប៉ុណ្ណេះខ្ញុំអូខេ enter មកបន្តមកទៀតខ្ញុំត្រូវការយករបស់របរមកដាក់បន្ថែមទៀតខ្ញុំ open វាទៀតខ្ញុំយកនេះយកមកដាក់ដើម្បីវាមើលទៅយ៉ាងស្អាតទាក់ទាញហើយខ្ញុំប្រើ tool មួយដែលមានឈ្មោះថា polygon នឹងដដែលយកមកធ្វើការកាត់យករូបនឹងយកមកដាក់ប
បន្តមកទៀតខ្ញុំប្រើមូធัวហើយដើម្បីចាប់ទាញវាទម្លាក់ចូលមកក្រោមហើយខ្ញុំចាប់ទាញរូបដែលខ្ញុំបាន select ហ្នឹងចូលទៅក្នុងផ្ទាំងកិច្ចការរបស់យើងហើយខ្ញុំ minimize វាបន្តមកទៀតខ្ញុំធ្វើការ control អក្សរ T ដើម្បីបរូមវា Shift Alt ខ្ញុំបរូមវាអញ្ចឹងមកខ្ញុំធ្វើការចាប់វាអញ្ចឹងមកហើយខ្ញុំធ្វើការធ្វើរបៀបដូចយ៉ាងតែទាំងអីអញ្ចឹងទៅអូខេអ្នកទាំងអស់គ្នាបន្តមកទៀតយើងអាចចាប់ទាញ layer ហ្នឹងឲ្យទៅលើ layer នៃពពុះទឹកខ្ញុំ enter សិនដើម្បីដោះ select ខ្ញុំចាប់ទាញវាទៅលើមួយហើយបន្តមកទៀតចាប់រូបហ្នឹងចូលមកក្រោមបន្តិចវិញមកហើយបន្តមកទៀតខ្ញុំ add mask ទៅលើវា add layer mask ហើយខ្ញុំប្រើ brush tool ដើម្បីធ្វើការលុបវាខ្ញុំបរួម brush របស់ខ្ញុំបន្តិចអូខេអ្នកទាំងអស់គ្នាឃើញថាឥឡូវយើងនេះបានហើយលើខ្ញុំដូរបន្តិចវិញដើម្បីធ្វើវាយ៉ាងស្អាតខ្ញុំមកផាត់ខាងក្រោមបន្តិចវិញឥឡូវខ្ញុំត្រូវការយករូបផ្សេងទៀតយកមកដាក់ឥឡូវខ្ញុំ open ទៅយករូបផ្សេងទៀតយកមកដាក់ដើម្បីឲ្យវាមើលទៅឃើញយ៉ាងច្រើនបន្តិចបាទហើយរបៀបថាទឹកហូរណាទឹកហូរមកអញ្ចឹងទៅយើងមានប៉ើងសម្រាមមានប៉ើមអីមកអញ្ចឹងទៅខ្ញុំធ្វើការយករូបដបនឹងយកទៅដាក់អូខេខ្ញុំធ្វើការចាប់ទាញវាចូលទៅក្នុងផ្ទាំងកិច្ចការរបស់យើងអូខេខ្ញុំ minimize វាចោលហើយបន្តមកទៀតខ្ញុំធ្វើការ control អក្សរ T ដើម្បីធ្វើការ select ហើយខ្ញុំចុច Shift Alt យើង select វាមកអូខេអ្នកទាំងអស់គ្នាឥឡូវខ្ញុំចាប់ទាញរូបនឹងយកមកដាក់កន្លែងណាមួយដែលខ្ញុំចង់បានឧទាហរណ៍ខ្ញុំចង់ដាក់ទៅនេះដាក់អញ្ចឹងមកហើយខ្ញុំ enter ហើយខ្ញុំ add layer mask ពីលើវាបន្តមកទៀតខ្ញុំធ្វើការប្រើ brush tool ដើម្បីធ្វើការក្បាំងនៃដបកន្លែងនេះឲ្យវាចេញជាលិចទឹកបាទអូខេឥឡូវឃើញថារូបភាពរបស់យើងបានប៉ុណ្្នឹងហើយអូខេអ្នកទាំងអស់គ្នាឥឡូវយើងមើល image របស់យើងវាអត់សូវស្អាតអញ្ចឹងខ្ញុំធ្វើការ add layer mask ទៅលើ image របស់យើងបន្តិចទៀតហើយខ្ញុំធ្វើការបន្ថយនៅ opacity របស់យើងដាក់វាអក្សរទូចមកប៉ុណ្នេះហើយខ្ញុំធ្វើការបរិយាbrush របស់ខ្ញុំឲ្យធំប៉ុន្តែមកខ្ញុំធ្វើការដកអាខ្មៅចេញខ្លះម្នាក់ពពកខ្មៅណាដកវាចេញខ្លះមកដើម្បីឲ្យមើលទៅវាយ៉ាងសមបន្តិចយ៉ាងស៊ីគ្នាបន្តិចកន្លែងពពកយ៉ាងខ្មៅខ្ញុំអាចដកចេញខ្លះបាទអូខេបន្តមកទៀតខ្ញុំធ្វើការបង្កើតនៅ layer មួយទៀតឥឡូវខ្ញុំបង្កើត layer មួយទៀតហើយខ្ញុំធ្វើការយកពណ៌មួយបន្តដល់ពណ៌របៀបថាថ្ងៃយ៉ាងក្រហមបាទពណ៌នេះចុះពណ៌នេះខ្ញុំអូខេមកហើយខ្ញុំ brick brush របស់ខ្ញុំឲ្យធំខ្ញុំធ្វើការចុចកន្លែងនេះមួយដើម្បីឥឡូវខ្ញុំទៅឡើង opacity តិចដាក់ប៉ុណ្ណេះមកខ្ញុំធ្វើការផាត់វាយ៉ាងក្រហមផ្ទៃមេឃតិចណាខ្ញុំធ្វើការលុបវាបន្តិចវិញបាទខ្ញុំ add layer mask ទៅលើវាហើយខ្ញុំធ្វើការលុបវាចេញខ្លះវិញលុបខ្លាំងជ្រុលហើយអូខេឃើញថាឥឡូវយើងបាន design បានហើយប៉ុណ្ណឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចយកទៅអនុវត្តជាមួយនឹងការងារផ្ទាល់ខ្លួនរបស់អ្នកទាំងអស់គ្នាបានហើយបើសិនមានចំខល់អីពាក់ព័ន្ធជាមួយនឹងការ design ជាមួយនឹងរូបភាពនឹងផងដែរឬក៏ពាក់ព័ន្ធជាមួយនឹងកម្មវិធី Adobe Photoshop អីផ្សេងទៀតអាច comment នៅខាងក្រោមវីដេអូនឹងបានហើយជាចុងក្រោយនេះដែរខ្ញុំបាទមេញៀនក៏សូមអរគុណចំពោះការតាមដាននៅវីដេអូរបស់ខ្ញុំហើយបើសិនជាមានកំហុសខុសឆ្គងកន្លែងណាអីសូមខន្តីអភ័យទោសផងដែរពីសំណាក់ខ្ញុំបាទបើសិនជាមានអីដែលត្រូវចង់សួរអីអាច comment សួរនៅខាងក្រោមវីដេអូនឹងបានហើយជាចុងក្រោយខ្ញុំបាទមេញៀនសូមអរគុណសូមគោរពលាហើយបើសិនជាមិនទាន់បានចុច subscribe ទេសូមចុច subscribe ម្នាក់មួយផងសូមដាក់សញ្ញារូបកណ្ដឹងផងបាទអរគុណ